បាទនៅក្នុងវីដេអូមុនតើអ្នកគ្នាបានមើលវីដេអូតាក់ទងជាមួយនឹងមេល្អហើយនឹងបុគ្គលិកឆ្នើមណាបាទនិយាយរួមនៅក្នុងក្រុមហ៊ុននៅក្នុងអាជីវកម្មមួយมันអាចមានតែបុគ្គលិកឆ្នើមហើយអត់មានមេល្អទេពួកឯងបុគ្គលិកឆ្នើមគឺគាត់ចូលចិត្តធ្វើការតែជាមួយមេណាដែលល្អល្អអញ្ចឹងតើអ្នកគ្នាប្រកាសជាដឹងថាយើងដែលជាម្ចាស់អាជីវកម្មយើងដែលជាសហគ្រិនឬក៏ពួកយើងដែលបំរុងនឹងខ្លាយទៅជាសហគ្រិនដើម្បីឲ្យអាជីវកម្មយើងរីចម្រើនទាំងអស់គ្នាត្រូវដាក់គោលដៅធ្វើជាមេល្អបាទអញ្ចឹងពួកយើងមើលណាមានគ្នាយើងខ្លះនិយាយរួមកំពុងតែជួបមួយស្ថានភាពមួយលំបាកមែនទែនពួកអីកលែងធ្វើការគាត់ខ្វះបុគ្គលិកឆ្នើមឆ្នើមធ្វើការនិយាយរួមគាត់លើកមកថាបុគ្គលិកគាត់គឺយ៉ាប់យ៉ាប់ណាបាទយ៉ាប់ទាំងអតសិរិទ្ធយ៉ាប់ទាំងជំនាញគឺយ៉ាប់យ៉ាប់មែនទែនហើយខ្ញុំចង់ប្រាប់ពួកយើងថាខ្ញុំក៏បានឆ្លងកាត់នៅការលំបាកទាំងអស់ហ្នឹងដែរប៉ុន្តែពួកយើងបើសិនបើពួកយើងជួបមួយបញ្ហាហ្នឹងហើយយើងនៅបន្ទោសទៅបុគ្គលិកយើងណាគឺអត់ត្រូវទេបាទអញ្ចឹងដើម្បីឲ្យមានការផ្លាស់ប្ដូរនៅក្នុងក្រុមហ៊ុនមួយនៅក្នុងអាជីវកម្មមួយគឺត្រូវផ្លាស់ប្ដូរពីលើចុះក្រោមអញ្ចឹងបានន័យថាយើងគឺជាមេយើងគឺជាសហគ្រិនយើងគឺជាម្ចាស់អាជីវកម្មត្រូវតែពង្រឹងខ្លួនឯងឲ្យប្រសើរជាងមុនអញ្ចឹងណាបាទយើងត្រូវតែខំធ្វើជាមេល្អអាហ្នឹងបានកូនចៅមកធ្វើការគឺបុគ្គលិកឆ្នើមអញ្ចឹងថ្ងៃនេះខ្ញុំលើកការងារ3ដែលសំខាន់សំខាន់មែនទែនបាទការងារ3ដែលមេល្អត្រូវធ្វើជាប្រចាំបាទការងារនោះគឺចាំបាច់មែនទែនហើយខ្ញុំបានអនុវត្តនៅការងារទាំង3នឹងខ្លះខ្លះហើយបាទហើយតែពេលចឹងទៅឃើញលទ្ថផលដែលវាចេញមកចឹងថ្ងៃហ្នឹងខ្ញុំចែកម្លែកពួកយើងនៅការងារ3ដែលពួកយើងជាម្ចាស់អាជីវកម្មជាមេចង់ធ្វើឲ្យកលែងធ្វើការរបស់យើងវាមានប្រសិទ្ធភាពជាងមុនតើតើពួកយើងនាំគ្នាផ្លាស់ប្ដូរខ្លួនឯងមុនសិនមុនបុគ្គលិកផ្លាស់ប្ដូរបាទយើងពេលតែបញ្ហាអីកើតឡើងកុំនាំគ្នាបន្ទោសតែបុគ្គលិកឲ្យអត់មើលខ្លួនឯងបាទយើងអ្នកខ្លះថាបុគ្គលិកយ៉ាប់យ៉ាប់ណាប្របាក់រស់ស៊ីណាបាទប្រសិនបើពួកយើងអត់ផ្លាស់ប្ដូរទេគឺនៅកន្លែងយើងគឺសបោតែអ្នកយ៉ាប់យ៉ាប់នឹងឯងយល់ណាយើងការងារ3ដែលខ្ញុំគិតថាពួកយើងជាមេដឹកនាំត្រូវនាំគ្នាធ្វើជាប្រចាំបាទទី1គឺណែនាំបុគ្គលិកបាទណែនាំនេះគឺជាការងារសំខាន់មែនទែនវាជាការតម្រង់ទិសវាជាការបង្ហាញផ្លូវឃើញទេនេះអា2 1 2ហ្នឹងវានឹងធ្វើឲ្យបុគ្គលិកយើងគឺគាត់ធ្វើការដោយមានប្រសិទ្ធភាពតាមរយៈការណែនាំយើងប៉ុន្តែសប្តាហ៍ខ្ញុំឃើញភាកច្រើនពួកយើងប្រហែលជារួមទាំងខ្ញុំដែរ3ឆ្នាំមុនគឺពួកយើងចូលចិត្តតែបន្ទោសហើយចូលចិត្តណែនាំនៅពេលតែបញ្ហាកើតឡើងចាំនិយាយថាស្ដីបន្ទោសហ្នឹងណែនាំលក្ខណៈល្អណែនាំលក្ខណៈស្ដីបន្ទោសហ្នឹងគឺនៅពេលតែបញ្ហាកើតឡើងបាទធ្វើបែបហ្នឹងគឺ stress មែនទែននៅកន្លែងធ្វើការងារហើយខ្ញុំឆ្លងកាត់មកហើយបុគ្គលិកមួយចំនួនរបស់ខ្ញុំគឺគាត់ stress មែនទែននៅពេលដែលខ្ញុំល្អនៅពេលដែលខ្ញុំចាប់កំហុសគាត់ណា
បាទអញ្ចឹងមេដឹកនាំល្អគេអត់ធ្វើអញ្ចឹងទេគឺគេណែនាំបុគ្គលិកមុនបញ្ហាកើតអញ្ចឹងណាអញ្ចឹងហងៃខ្ញុំព្យាយាមគិតមែនតើធ្វើយ៉ាងម៉េចតម្រង់បញ្ហាផ្លូវដើម្បីជៀសមួយបញ្ហាមុនបញ្ហាវាកើតឡើងនេះណែនាំបែបហ្នឹងគឺនិយាយរួមអ្នកធ្វើការមួយយើងគឺគាត់សុខចិត្តមែនតើបាទគុំចាំរហូតដល់បញ្ហាកើតឡើងប៉ិនចំណាយពេលទៅណែនាំគាត់ឲ្យស្ដីបន្ទោសគាត់ណាក្នុងករណីហ្នឹងគឺយើងអត់ត្រូវទេអញ្ចឹងការងារណែនាំដែលមេល្អធ្វើគឺណែនាំមុនបញ្ហាកើតឡើងហើយណែនាំពីគោលដៅជីវិតយើងជីវិតពួកគាត់ផងគោលដៅជីវិតពួកគាត់ជោគជ័យគោលដៅជីវិតពួកគាត់ច្បាស់គោលដៅជីវិតពួកគាត់វាមានន័យបានលទ្ធភាពការងារគាត់នៅក្នុងអាជីវកម្មយើងនៅក្នុងក្រុមហ៊ុនយើងវាមានការរីកចម្រើនបាទវាមិនអវាវាមិនដែលបុគ្គលិកមកធ្វើការហើយនៅគាត់អត់ដឹងគោលដៅជីវិតថាធ្វើអីហើយរងថ្ងៃរស់នៅ stress ហើយគាត់មកធ្វើការទៅលឿនទេអត់ទេអត់កើតទេអញ្ចឹងត្រូវដោះស្រាយបញ្ហាបុគ្គលរបស់ពួកគាត់ផងឃើញទេការងារទី2ដែលមេល្អត្រូវនាំគ្នាធ្វើគឺលើកទឹកចិត្តវាលើកទឹកចិត្តនេះសំខាន់មែនទែនខ្ញុំព្យាយាមលើកទឹកចិត្តច្រើនប្រភេទមែនទែនដើម្បីជាខ្ញុំសាកតិចតិចច្រើនណាបាទដើម្បីធ្វើយ៉ាងម៉េចឲ្យអ្នកដែលធ្វើការមួយខ្ញុំហ្នឹងគឺគាត់សុខចិត្តគាត់មានទឹកចិត្តបាទពួកយើងត្រូវចាំទឹកចិត្តគឺសំខាន់មែនទែននៅក្នុងការធ្វើការងារអីមួយសំខាន់ជាងទឹកលុយទៅទៀតអញ្ចឹងបើនៅពេលដែលខ្ញុំលើកទឹកចិត្តដោយប្រើទឹកលុយដោយប្រើលុយដោយប្រើប្រាក់ខែដោយប្រើប្រាក់រង្វាន់គឺវាអត់សូវមានប្រសិទ្ធភាពជាងការលើកទឹកចិត្តដោយប្រើទឹកចិត្តផងខ្លួនឯងឯងអញ្ចឹងនៅពេលដែលខ្ញុំទទួលស្គាល់ស្នាដៃរបស់គ្នាខ្ញុំខ្លះគឺគាត់សប្បាយចិត្តមែនទែនអញ្ចឹងចង់ប្រាប់ពួកយើងថាវិធីមួយដែលយើងជាមេអាចលើកទឹកចិត្តបុគ្គលិកបានល្អមែនទែនគឺត្រូវតែបើកបេះដូងទទួលស្នាដៃរបស់គាត់ខ្លះអញ្ចឹងនៅពេលដែលគាត់ជោគជ័យទូទៅចាពួកយើងកុំបិទភ្នែកហើយកុំធ្វើមិនដឹងអត់ទេជោគជ័យទូទូចនឹងហើយផ្គុំជោគគ្នាទៅជាជោគជ័យធំធំអញ្ចឹងត្រូវតែទទួលស្គាល់ស្នាដៃរបស់ពួកគាត់ផងបាទអញ្ចឹងនេះជាការងារទី2លើកទឹកចិត្តណាការងារទី3គឺដាក់វិន័យនេះគឺសំខាន់មែនទែនក្រុមហ៊ុនណាដែលគ្មានវិន័យច្បាស់លាស់ដែលគ្មានវិន័យត្រឹមត្រូវគឺក្រុមហ៊ុននឹងពិបាកនឹងរីចម្រើនណាអញ្ចឹងពួកយើងគួរតែមានគោលការណ៍ធ្វើការសម្រាប់បុគ្គលិកទាំងអស់គ្នាហើយក៏សម្រាប់ទាំងមេដែរត្រូវមានម៉ោងធ្វើការឲ្យច្បាស់ហើយត្រូវតែមានដាក់វិន័យលើម៉ោងហ្នឹងឲ្យច្បាស់បាទម៉ោងយឺតយ៉ាងម៉េចអញ្ចឹងណាអញ្ចឹងថ្ងៃនេះ Business Cambodia ពួកយើងម៉ោងធ្វើការសម្រាប់ខាងនិពន្ធខ្ញុំអត់បានដាក់ម៉ោងឲ្យច្បាស់លាស់ទេប៉ុន្តែពួកគាត់មានម៉ោងដែលត្រូវចេញអត្ថបទច្បាស់លាស់ឃើញទេអញ្ចឹងគាត់ទទួលខុសត្រូវលើការងារគាត់មានសេរីភាពនៅក្នុងការម៉ោងដែលគាត់ធ្វើការគាត់ចង់ធ្វើការម៉ោងណាធ្វើទៅប៉ុន្តែគឺគាត់ទទួលខុសត្រូវលើការងារដែលគាត់ធ្វើម៉ោងប្រហែលចេញអត្ថបទទី1អត្ថបទទី2ចេញម៉ោងប្រហែលអញ្ចឹងណាហើយអញ្ចឹងនិយាយរួមរងឯងខ្ញុំកំពុងធ្វើការងារលើការដាក់វិន័យនេះគឺច្រើនណាពួកឯងវិន័យវាធ្វើឲ្យពួកយើងរីចម្រើនពួកយើងមើលលីខាន់យូណាគាត់សង្ឃបរិយមានរបៀបរបបលហូតដល់សប្តាហ៍ថ្ងៃហ្នឹងគឺដោយសារហេតុអីគឺដោយសារលីខាន់យូគាត់រៀនដាក់វិន័យលើខ្លួនឯងតាំងពីគាត់នៅទូយោបាទប្អូនគាត់សុំរបស់គាត់យកទៅលេងគាត់ទៅសុំគាត់មុនមិនគាត់ឲ្យបាទប្អូនដែលអត់បានសុំគាត់ទេគឺគាត់ខឹងហើយអញ្ចឹងណា
គឺគាត់អត់អាចអនុញ្ញាតឲ្យយករបស់គាត់ដល់អត់បានសុំគាត់មុនទេអញ្ចឹងខ្ញុំមើលគឺគាត់មានវិន័យតាំងពីគាត់នៅទូចអញ្ចឹងបាននៅសង្ហបរិយពួកយើងមើលវិន័យបោកចោលសំរាមវិន័យញ៉ាំស្ករកស៊ូគឺមានច្បាស់លាស់មែនទែនអានឹងហើយគឺជាលទ្ធផលនៃការដាក់វិន័យអញ្ចឹងពួកយើងនៅក្នុងក្រុមហ៊ុននៅក្នុងអាជីវកម្មក៏ត្រូវតែមានវិន័យឲ្យវារឹងមាំណាគឺគាត់អត់ដឹងថាធ្វើអាណាទៅវាត្រូវធ្វើអាណាទៅវាខុសហើយទៅពេលចឹងទៅទៅពេលខុសទៅបើយើងចាប់ដើមបន្ទោសគ្នាគឺអត់ត្រូវទេបាទចឹងសរុបទៅខ្ញុំសង្ឃឹមថាសហគ្រិនទាំងអស់គ្នាជាពិសេសអ្នកជំនាន់ក្រោយនឹងនាំគ្នាធ្វើយ៉ាងម៉េចអនុវត្តការងារទាំង3ដែលខ្ញុំបានលើកឡើងមិញហ្នឹងដើម្បីឲ្យទាំងអស់គ្នានាំគ្នាក្លាយទៅជាមេល្អបាទហើយមេល្អវាគឺជាអំណាចមួយដែលនឹងអាចទាញបុគ្គលិកឆ្នើមឆ្នើមមនុស្សឆ្នើមឆ្នើមច្រើនមែនទែនមកធ្វើការមួយពួកយើងអញ្ចឹងយើងមានបុគ្គលិកឆ្នើមហើយយើងមានមេល្អនៅពេលហ្នឹងខ្ញុំជឿថាជីវកម្មដែលយើងធ្វើហ្នឹងវានឹងជោគជ័យ